មិនក៏ហែងធ្វើចឹងហ៎អញខំទុកចិត្តហែងឥឡូវខ្មោចដុតអត់ឆេះហើយរត់បាត់ទៀត មីងអើយខ្ញុំដឹងខ្លួនខុសហើយខ្ញុំឃើញអាចារ្យដុតខ្មោចស៊ីលុយស្រួលពេកហើយចុះបើហែងអត់ចេះអ្មេចក៏ហែងប្រាប់គេថាចេះឥឡូវខ្មោចរត់បាត់ហើយគិតអ្មេចតន់វាងាប់ហ៎ពូកុំធ្វើបាបខ្ញុំអីបងខ្ញុំទៅដុតខ្មោចលើកទី1ឯង ហើយចុះឥឡូវយើងគិតធ្វើមិនលបងគុក បើខ្មោចរត់បាត់ហើយមានតែរកក្រុមអាចារ្យជើមឯងទៀតគ្រួសារវិញទៀតអីបងអីក៏ជពោអ្នកងាប់ហ៎មីងឯណាគេងាប់ទៀតអីមីង ក្មេងអាណាថានឹងភូមិហ្នឹងហើយអស់អានេះវាដុតឥឡូវខ្មោចរត់បាត់ អឺឯចុះឥឡូវអាចារ្យភ្លុកពីកាលអាចារ្យភ្លុកចេះបល័យទីទួចមិនចេះដុតនោះណាបងអើយខ្ញុំឃើញបែកដុតខ្មោចមួយផ្លែត2លានខ្ញុំចង់លួចឲ្យបងឯងដែរឥឡូវដុតដុតខ្មោចរត់បាត់បងឯងជួយខ្ញុំផងបងបងខ្ញុំគិតថាសាហាវជាខ្មោចអរីទៀតណាបងមិនបាបកក្រោយបងអត់តរស់ពេលទេបងអើយជួយប្អូនមកករណីហ៎បងប្អូនឈប់លេងសើចមើលខ្មោចទៀតហើយអត់អីមីទៅយកធូបខ្ញុំ100តសៃមកមីខ្ញុំនឹងតងហៅសពអត់ដុតនឹងវេតតបានបងជួយប្អូនមួយហ៎បងអត់អីកុំរំកាកខ្មោចទុកបងណាដុតព្រាយហោះព្រាយហើព្រាយដើរលេងយប់សូមជួយអន្តងព្រលឹងសពដែលវារត់ចោលរណ្ដៅនេះឲ្យវាចូលរណ្ដៅវិញអើយអើយបងអើយខ្ញុំគិតថាខ្មោចនេះសាហាវជាងខ្មោចដាដាទឹកអស់ អើយអាឆ្លូញអាឆ្លូញមើលងាប់ហើយកុំមកលេងមីង អាចកែចូលយ៉ានេះលងតែអាចារ្យភ្លុកទៀតអត់ស្គាល់តកដុតខ្មោចតានេះ លោកអាចារ្យធ្វើមិនក៏ដោះរងាប់វាឲ្យបានណាអាហ្នឹងកាលនៅរស់សាហាវណាដើរលួចមាត់គេទាំងយប់